ក៏គឺក្រសួងការពារជាតិបានអំពាវនាវឲ្យខាងកម្លាំងសមត្ថកិច្ចនឹងចាចាប់អ្នកដែលបង្កើត Facebook មួយដែលមានយករូបរបស់សម្តេចវិជ័យសេនាទីបាញ់រិះគន់ទៅលើរដ្ឋាភិបាលនៃកម្ពុជាបើយោងតាមផេកជាផ្លូវការរបស់នាយឧត្តមសេនីយ៍ឈុំសុជាតិអ្នកនាំពាក្យក្រសួងការពារជាតិបានបង្ហោះការពីព្រឹកថ្ងៃទី 22ខែឧសភាឆ្នាំ2019ថានាពេលថ្មីៗនេះមានFacebook មួយឈ្មោះថា Go and Goal បានយករូបរបស់សម្តេចវិជ័យសេនាទីបាញ់អបនិយោរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិទៅប្រើប្រាស់នៅក្នុងFacebook របស់ខ្លួនហើយបានសរសេររិះគន់ទៅលើរាជរដ្ឋាភិបាលកម្ពុជាក្នុងចេតនាបង្កឲ្យមានការភាន់ច្រឡំដល់សាធារណជនអ្នកនាំពាក្យក្រសួងការពារជាតិបានបញ្ជាក់ជូនដល់សាធារណជនឲ្យបានជ្រាបផងដែរថាខ្លឹមសារចោទប្រកាន់នានាដែលបានបង្ហោះនៅលើFacebook នេះមិនមានការពាក់ព័ន្ធជាមួយនឹងសម្តេចវិជ័យសេនាទីបាញ់អបនិយោរដ្
ះសូមឲ្យបញ្ឈប់ការប្រើប្រាស់និងយករុករបស់សម្តេចវិជ័យសេនាជាបន្ទាន់ហើយក៏បានអំពាវនាវដល់សមាជិកទាំងអស់ស្រាវជ្រាវចំពោះអ្នកដែលបង្កើត Facebook មួយនេះមកចាត់ការតាមផ្លូវច្បាប់ចាំមិនមែនតែ account Facebook មួយនេះទេមាន account Facebook មួយទៀតក៏បានបង្កើតឡើងហើយក៏មានយករុករបស់ថ្នាក់ដឹកនាំទៅបង្ហោះបង្ខូចគេឈ្មោះរបស់រដ្ឋាភិបាលផងដែរយ៉ាងណាមិញដូចជានៅក្នុងកម្មវិធីមតិមហាជនតែងតែជម្រាបជូននៅតាក់ទងជាមួយនឹងការលេងបណ្ដាញសង្គម Facebook Facebook គ្មានច្បាប់ការពារហើយក៏គ្មានច្បាប់អនុញ្ញាតចាឲ្យយើងទៅដើរបរិហាគេដើរទៅបង្ហោះគេថាមនុស្សម្នាក់គឺមាន Facebook មួយព្រោះសម័យឥឡូវគឺជាសម័យ Digital ប៉ុន្តែយ៉ាងណាមិញការលេង Facebook យើងបង្ហោះនៅព័ត៌មានពិតយើងបង្ហោះនៅគេហៅថាការដើរកំសាន្តដើម្បីគេហៅថាបង្ហោះនៅក្នុងបណ្ដាញសង្គម Facebook របស់យើងវាជា Facebook ជា account របស់យើងពិតៗមែនប៉ុន្តែយើងក៏គួរនឹងគោរពសិទ្ធិអ្នកដែលគេលេងបណ្ដាញសង្គម Facebook នោះគ្នាដែរមិនមែនចេះតែជេរគ្នាតាមបណ្ដាញសង្គម Facebook រិះគន់គ្នាចាស់អ្នកខ្លះទៅគឺផុសជេរគ្នាវាច្រើនមែនតើអ្នកទៅជាមួយនឹងបណ្ដាញសង្គម Facebook នេះយ៉ាងណាមិញតាក់ទងជាមួយនឹង Facebook គឺមានយុវជនម្នាក់នៅក្នុងខេត្តស៊ីមរាបដែលប្រិមត្តយើងបានទូគេថាបានជ្រាបជាមួយនឹងព័ត៌មានរបស់គាត់គឺគាត់បានយកទង់ចិត្តរបស់ខ្មែរសរសេរនៅពាក្យមិនសមគួរចាស់ឲ្យបានបង្ហោះនៅលើបណ្ដាញសង្គម Facebook នឹងក៏តាក់ទងជាមួយនឹង Facebook ដែរឥឡូវនេះគឺបានចូលគុកតាមប្រាថ្នាចា៎ហើយតាក់ទងជាមួយនឹងព័ត៌មានជាច្រើនក៏ដូចជាថាតាក់ទងជាមួយនឹងករណីរឿងជាច្រើនដែលបានគេហៅថាមានបញ្ហាដោយសារតែ Facebook នេះផងដែរយ៉ាងណាមិញក៏យើងមិនគួរនឹងយករូបរបស់ថ្នាក់ដឹកនាំចា៎ខាងថ្នាក់ដឹកនាំសំខាន់មកធ្វើមកឲ្យតាំងជា profile ហើយយើងដើរបង្ហោះបង្ខូចគេឈ្មោះរាជរដ្ឋាភិបាលកម្ពុជាយ៉ាងណាមិញក៏ដោយបងប្អូនប្រជាពលរដ្ឋយើងគួរតែដឹងគឺថាប្រទេសយើងចាមានដល់សប្ដងថ្ងៃនេះក៏ដោយសារតែមានគុណបំណាច់ដ៏ធំធេងរបស់សម្ដេចនាយកហ៊ុនសែនដែលលោកបានរំដោះប្រទេសពីរបបសង្គ្រាមរហូតដល់ប្រទេសមានសុខសន្តិភាពចាជាយូរដល់ថ្ងៃនេះផងដែរអរគុណច្រើនហើយ